សួស្តីមនុស្សជាទីស្រឡាញ់ឥឡូវខ្ញុំជ្រើសរើសរូបភាពមួយទៀតទៅតុនប្រតិគ្នាអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញដាក់អក្សរនៅខាងក្រោមនៃមនុស្សរត់អញ្ចឹងគាត់កំពុងរត់អញ្ចឹងចំណុចដែលយើងធ្វើយើងត្រូវថាគាត់នេះរូបភាពនៃយ៉ាទី2អូខេអញ្ចឹងយើងត្រូវតែបំបែកយើងនឹងទៅធ្វើការសតិមកយើងសលេចទៅលើភាពដែលចង់បានអូខេអញ្ចឹងខ្ញុំចាប់បានសមលអញ្ចឹងសមលត្រង់នេះខ្ញុំនឹងធ្វើការ copy មួយសិនអូខេហើយផាត់ខោមួយសិនខ្ញុំត្រូវតែបាញ់ឲ្យមើលទៅវាត្រូវណាអញ្ចឹងខ្ញុំធ្វើការបាញ់វាថែមទៀតប្រភេទនេះគឺដកអញ្ចឹងយើងយកអក្សរនេះមកអូខេអញ្ចឹងរូបភាពមួយនេះវាបានបាញ់ចាំខ្ញុំចង់ថាស្ថាននៅពីក្រោមរូបមនុស្សចំណុចជន់នឹងស៊ីម៉ង់ហើយជន់នឹងផ្លូវស៊ូបានយើងអូខេអញ្ចឹងនេះគឺជារូបភាពទីមួយដែលខ្ញុំធ្វើការបង្ហាញទៅដល់ស៊ីម៉ង់អូខេចឹងខ្ញុំធ្វើការសរសេរមួយអូខេចឹងខ្ញុំចាប់បានហើយចឹងលើចឹងបន្តមកទៀតខ្ញុំនឹងជ្រើសរើសយក layer ទី2ធ្វើការបង្ហាញ layer ទី2នេះខ្ញុំនឹងជ្រើសរើសយកអក្សរដាក់លើអក្សរមកចឹងហើយយើងចុចអក្សរ T យើងវាយមកអក្សរយើងត្រូវការគឺ Startโอเคสตาร์ทสตาร์ทตัวมันเดี๋ยวเข้ามาดันจอแล้วเดี๋ยวออกเดี๋ยวผมบอกไอ้จำสตาร์ทนะโอเคตัวมันยังทำการคอนเวิร์ตเลยสองจังเข้มจังดันจังเลยตรงนี้អញ្ចឹងឯងជួយដល់នេះវានឹងលោតមកលើស្មោតយើងចុចអាអសធីហើយយើងអូវាបន្តិចមកអញ្ចឹងនៅពេលដែលយើងអូបែបនេះគឺរីកូដជំនួសអសអនៅពេលដែលយើងបានចុចអីណាយើងស៊ីសិនហើយយើងចុចស៊ីអត់ជាប់មកវានឹងរីថុំឡើងដោយសាយដែលយើងបានកំណត់អូខេអញ្ចឹងបន្តមកទៀតយើងចង់ដូរពណ៌ដូរពណ៌របស់វាអញ្ចឹងដល់នឹងប្រើពណ៌ខាងក្នុងយើងអាចដូរពណ៌បានយើងអាចចូលមកក្នុងទីនេះយើងអាចយក color យើងដាក់ពណ៌សបន្តមកទៀតយើងគន់តែចុចលើពីមួយនេះពីខាងក្រោម switch អូខេអញ្ចឹងវានឹងចេញពណ៌សហើយបន្តយើងយកមកយើងយើងចូលប្រសំរបស់ពេជ្រ2ដងអញ្ចឹង start របស់យើងវាបានចេញមកហើយមកយើងគន់ទៅចុចអោអូវាបន្តិចមកហើយយើងអូខាងនេះម្ដងអូខេThank you.
trong bài tới khi ở sau này cứ như bạn chẳng may là tha rụp thiệp trong bờ rụp thiệp bình máu viên nên mình đang là rụp thiệp bình như khi nhớ sờ mò về sờ mò thì nó về điện mới khi bị bạn sờ mò bị tịnh nó về điện và khi khi cả bạn ok chẳng nhưng mà có thể bị chết bị cho là lơ bằng tịnh ជាចំណុចដែលខ្ញុំចង់បង្ហាញទៅតាមការដាក់អក្សរពីក្រោមនេះចំណុចដែលយើងដាក់វាទៅស្ដាប់ដើម្បីរត់ទៅមុខហ្នឹងណាវាជាចំណុចដែលខ្ញុំធ្វើការបង្ហាញអូខេអរគុណលោកកាតាបានវីដេអូខ្លីៗរបស់ខ្ញុំពី Story Time ជាចំណុចដែលខ្ញុំចែករំលែកមកតែទទួលអរគុណបងទៀតសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបើសិនជាចូលចិត្តកុំភ្លេចចុច Subscribe